សុភាសិតនេះពុំមានន័យធៀបឬន័យអត្ថប្រយោជន៍នោះទេហេតុនេះហើយទើបខ្ញុំបញ្យល់ធម្មតាក្នុងន័យនេះដូនតាខ្មែរបានបញ្យល់ថាការរស់នៅក្នុងសង្គមត្រូវចេះបត់បែនតាមកាលៈទេសៈមិនត្រូវរឹងទទឹងចំពោះស្ថានភាពចំពោះមុខឡើយនេះជាដំណោះស្រាយដើម្បីការពារជីវិតរបស់ខ្លួនឧទាហរណ៍បើជួបមនុស្សបោកប្រាស់យើងត្រូវរកវិធីយ៉ាងណាគេចឲ្យរួចខ្លួនតែពេលមានរឿងណាជាសច្ចាវិញយើងត្រូវធ្វើទៅតាមសច្ចៈយុត្តិធម៌ដូច្នេះបុព្វបុរសខ្មែរចង់ឲ្យកូនចៅចំនួនក្រោយចេះរស់នៅនិងសម្របតាមពេលវេលានិងទីកន្លែងសូមមើលស្ដីអធិប្បាយដូចតទៅក្នុងដំណើរជីវិតរបស់មនុស្សរមែងមានឧបសគ្គពេលខ្លះក៏អាចប៉ះពាល់ដល់អាយុជីវិតផងដែរប្រសិនបើមិនចេះដោះស្រាយឬសូត្រត្រង់ពេកត្រង់នេះបានន័យថាមនុស្សទាំងឡាយគួរតែចេះប្រើប្រាជ្ញាបត់បែនតាមស្ថានភាពត្រូវចេះខូចហើយត្រូវចេះត្រង់ដែរទើបអាចរក្សាជីវិតរបស់ខ្លួនបានសំដូចសុភាសិតខ្មែរមួយបានលើកឡើងថាផ្លូវវាចកុំបោះបង់ផ្លូវត្រង់កុំចោលតាមមតិប្រធាននេះមានខ្លឹមសារយ៉ាងដូចម្ដេចដើម្បីជាពន្លឺក្នុងការបកស្រាយទស្សនៈខាងលើគួរក៏បីយកនៅពាក្យគន្លឹះជាមុនសិនដូចជាផ្លូវបោះបង់និងចោលពាក្យថាផ្លូវគឺជាកន្លងសម្រាប់ធ្វើដំណើរចំណែកបោះបង់គឺមិនយកមិនត្រូវការរីអាចោលបានន័យថាមិនខ្វល់មិនយកចិត្តទុកដាក់មិនយកជាការតាមរយៈសុភាសិតខាងលើលោកចង់និយាយថាមនុស្សទាំងឡាយត្រូវចេះចូលស្ទឹងតាមបត់បើមិនដូច្នោះទេប្រកបជាមានគ្រោះថ្នាក់ដល់អាយុជីវិតជាក់ជាមិនខានគឺត្រូវចេះត្រង់និងចេះវិជ្ជាប្រកបដោយភាពឆ្លាតវៃផងដែរនៅក្នុងសង្គមដែលពោពេញទៅដោយគ្រោះថ្នាក់មនុស្សទាំងឡាយគួរក៏បីចេះសម្របខ្លួនគឺធ្វើយ៉ាងណារក្សាជីវិតសិនរួចសឹមគិតបន្តទៅមុខទៀតម្យ៉ាងវិញទៀតពាក់ព័ន្ធទៅនឹងការស៊ើបអង្កេតតាមចាប់ជនល្មើសក៏ត្រូវប្រើល្បិចដែរពេលខ្លះត្រូវប្រើជនបង្កប់ដែលចេះបត់បែនយ៉ាងប៉ិនប្រសប់បើចូលទៅត្រង់ត្រង់ប្រកាសជាមិនរួចឡើយហេតុនេះហើយទើបប៉ូលីសងាយចាប់ជនល្មើសទាំងនេះមកដាក់ទោសបាននេះក៏ដោយសារតែគេប្រើផ្លូវវែងនេះឯងចំណែកផ្លូវត្រង់វិញគឺប្រើច្បាប់ផ្ដន់ដើម្បីផ្ដន់ទោសជាដើមដូចយ៉ាងនៅក្នុងអក្សរសិល្ប៍ប្រជាប្រិយខ្មែរយើងនោះរឿងធនញ្ជ័យព្រះរាជាចង់ដេញជើងធនញ្ជ័យដោយទៀមទាយកក្បួនក្រហមប៉ុន្តែធនញ្ជ័យមិនខ្លាចរអានោះឡើយហើយប្រាប់ទៅស្ដេចថាក្បួនកុហកទុកនៅឯផ្ទះបើចង់បានទៅសុំម្ដាយរបស់គេទៅគឺនោះស្ដេចក៏បញ្ជូនឲ្យសេនាទៅយកក្បួនកុហកនៅផ្ទះរបស់ធនញ្ជ័យប៉ុន្តែម្ដាយធនញ្ជ័យប្រាប់ថាក្បួនគ្មានក្បួនកុហកទេខ្លែងពីសេនានោះក៏ទួលស្ដេចបែបនេះត្រង់ក្រៅក្រោះជាខ្លាំងក៏តាំងហៅធនញ្ជ័យមកសួរពេលនោះធនញ្ជ័យក៏ឆ្លើយថានេះហើយជាក្បួនកុហកថ្លែងពីស្ដេចវិញក៏ទាល់តម្រិះចាញ់ប្រៀបធនញ្ជ័យទៀតទន្ទឹមនឹងនោះធនញ្ជ័យក៏ភ្ជាប់នៅសេចក្តីស្នេហាចំពោះជាតិផងដែរដោយជួយឲ្យខ្មែររួចពីអំណាចចិនហើយហ៊ាននឹងស្លាប់រូបគេក៏ផ្ដល់នៅដំបូងមាននៅពាក្យទូមានដែលចេញពីចិត្តទៅកាន់ព្រះរាជាយ៉ាងដូចនេះថាបើសោយត្រីព្រួលកុំចោលស្រកាបើសោយត្រីប្រាកុំចោលស្រកីស្លោមជូរក្បាលត្រីកុំភ្លេចមជូរសន្តានបន្ថែមពីនេះតាមរយៈរឿងដេជោយោរបស់លោកទីជីហួតបានស្ដែងឲ្យឃើញនៅសេចក្តីស្នេហាចំពោះជាតិរបស់ដេជោមាសចំទាវស្រែននិងដេជោយោនៅក្នុងនោះគេឃើញដេជោមាសពូកែមែនប៉ុន្តែมันអាចយកឈ្នះស្ដេចសម្រាប់បានទីបំផុតមានគ្រោះថ្នាក់ដល់ជីវិតទៀតផងនេះមកពីដេជោមាសមិនចេះប្រល្បិចទុយទៅវិញអ្វីត្បិតតែចំទាវស្រែនជាស្ត្រីមានកម្លាំងតិចមែន តែចេះប្រល្បិចក្តៅស៊ីរៈត្រជាក់ស៊ីជ្រៅរហូតអាចលួងលោមឲ្យស្ដេចសម្រែលុងក្នុងបបាយកលរបស់ខ្លួនបានហើយទីបំផុតក៏អាចកម្ចាត់មេបាបោនេះដោយជោគជ័យមួយវិញទៀតដើម្បីស្រាវជ្រាវរកជនក្បត់ឬអាងខ្នងនៅក្នុងជួរកងទ័ពដេជោយោធបានប្រើល្បិចឲ្យទាហានអស់ឫស្សីបញ្ច្រាស់ចុងអ្នកណាប្រឆាំងអ្នកនោះហើយគឺជាជនក្បត់ទីបំផុតក៏រកឃើញមែនមួយវិញទៀតក្រោយពីដេជោមានស្លាប់ទៅ
ដែលជួយយត់ដែលជាកូនសិស្សក៏ចាប់ចិត្តស្រឡាញ់ប្រពន្ធគ្រូរបស់ខ្លួនហើយក៏បានសារភាពត្រង់ត្រង់ទៅកាន់នាងទីបំផុតក៏ត្រូវជំទាវស្រែនបដិសេធត្រង់ត្រង់ទៅវិញក៏ប៉ុន្តែដេជោយោក៏ប្រើបាយកលដោយយកកាំជណ្ដាមកឆ្លាក់ជារូបដូចជាមាសហើយបន្លោយពាក្យសម្ដីទៅកាន់នាងទីបំផុតនាងក៏យល់ហើយព្រមរៀបការជាមួយនឹងដេជោយោតែម្ដងសកម្មភាពទាំងនេះបានឆ្លុះបញ្ចាំងឲ្យឃើញពីភាពឆ្លៀសវៃដើម្បីជាកូនសោចក្រទៅរកគោលបំណងរបស់ខ្លួនបាទហើយបើយើងមិនចេះប្រើទេនោះនឹងមានគ្រោះថ្នាក់ដូចដែលជួបមាសយ៉ាងដូចនោះដែរនេះឯងសូមសង្កេតមើលទៅអស់គ្នាហើយយើងខ្ញុំសូមអានបន្តទៀតសរុបមកអំពើល្អពិតជាមានតម្លៃណាស់ក៏ប៉ុន្តែដើម្បីឲ្យឧត្តមគតិឬក៏បំណងរបស់ខ្លួនបានសម្រេចនោះក៏ត្រូវចេះបត់បែនតាមកិលៈទេសៈផងដែរបើគ្មានកលល្បាយទេក៏មិនអាចទៅរួចនោះឡើយបើផ្លូវត្រង់មិនឈ្នះមានតែប្រើល្បិចតួយ៉ាងដូចធនញ្ជ័យជំទាវស្រែននិងដេជោយោជាដើមហើយយើងអាចមើលជាគំរូយោងតាមការបកស្រាយខាងលើគេអាចវិតម្លៃបានថាមតិប្រធាននេះពិតជាមានតម្លៃអប់រំយ៉ាងធំធេងដល់កុលបុត្រកុលធីតាខ្មែរគ្រប់រូបដោយមិនអាចកាត់ថ្លៃបានក្នុងការបង្រៀនអំពីមេរៀនជីវិតក្នុងនាមជាកូនខ្មែរក៏ដូចជាសិស្សានុសិស្សទាំងឡាយគួរប្របីរៀនសូត្រតាមទស្សនៈអប់រំនៃសុភាសិតនេះដើម្បីដឹកនាំជីវិតឲ្យជួបតែសេចក្តីរុងរឿងទៅថ្ងៃអនាគត។